ចំណុចទី2នរណាគេជាអ្នកបង្កើតរដ្ឋាភិបាលនរណាគេជាអ្នកបោះឆ្នោតជ្រើសរើសរដ្ឋាភិបាលនរណាគេជាអ្នកបោះឆ្នោតឬក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីបោះឆ្នោតឬក្រុមប្រឹក្សាស្រុកខេត្តនិងព្រឹទ្ធសភានរណាគេជាអ្នកបោះឆ្នោតឬសំណាងរាស្ត្រឬរដ្ឋសភានរណាគេជាអ្នកបោះឆ្នោតដើម្បីឬគណៈរដ្ឋមន្ត្រីគឺពលរដ្ឋតើចំឡាក់ចំនួនបដិញ្ញបន្តតើអ្នកទាំងអស់គ្នាបានធ្វើជាម្ចាស់ស្លឹកឆ្នោតដោយធ្វើជាពលរដ្ឋឯកតនាមធ្វើជាពលរដ្ឋសកម្មធ្វើជាពលរដ្ឋនីតិរដ្ឋហើយនៅបងទេប្រតិភិនៅទេហើយសំណួរនឹងយូរពេកនេះមានទីដាបងជួបពូម៉ៅបើបងទេប្រតិភិមិននៅក៏អ្នកផ្សេងឆ្លើយបានដែរព្រោះសំណួរនោះល្អអញឆ្លើយណាតាអ្នកបានធ្វើជាពលរដ្ឋសកម្មពលរដ្ឋឯកតនីពលរដ្ឋនីតិរដ្ឋដើម្បីធ្វើជាម្ចាស់ស្លឹកឆ្នោតអ្នកហើយនៅដើម្បីធ្វើជាម្ចាស់អំណាចអ្នកហើយនៅបងទេប្រតិភិបើបងនៅចំឡាយនៅត្រង់ហ្នឹងចំឡាយនៅត្រង់ហ្នឹងបងចង់បដិងយកទឹកដីគឺបងត្រូវតែឲ្យអ្នកតំណាងរបស់បងខ្ញុំជាពលរដ្ឋខ្មែរបងក៏ជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាដែលជាពលរដ្ឋខ្មែរយើងត្រូវតែធ្វើជាម្ចាស់នៃអំណាចនីតិបញ្ញត្តិនីតិប្របាទអំណាចតុលាការហ្នឹងដើម្បីឲ្យពួកគេបដិងយកទឹកដីយើងវិញអញ្ចឹងយើងមិនអាចបដិងផ្ទាល់ទេប៉ុន្តែយើងអាចធ្វើជាតំណាងអាចប្រើតំណាងយើងដើម្បីបដិងតែកន្លងមកបើបងប្អូនយកសរងវិជែងហើយបិទមាត់បងប្អូនដេកស៊ីតែលុយតែគេឲ្យ4 10 20000ហើយបិទមាត់បងប្អូនដេកខ្លាចអង្គុយខ្លាចដើរខ្លាចអត់ចូលរួមរៀនច្បាប់អត់ធ្វើជាពលរដ្ឋកម្មអត់ធ្វើជាពលរដ្ឋឯកតនាមអត់ធ្វើជាពលរដ្ឋនីតិរដ្ឋទេដូច្នេះយើងយកទឹកដីមកវិញកើតយើងការពារទឹកដីមិនកើតកុំថាឡើយតែការពារប្រទេសការពារប្រទេសអ្នកទាំងអស់គ្នាមកតើអត់ខ្លាចជាពលរដ្ឋកម្មអត់ខ្លាចជាពលរដ្ឋឯកតនាមអត់ធ្វើជាពលរដ្ឋនីតិរដ្ឋកុំថាឡើយការពារបូរណភាពប្រព័ន្ធទឹកគោអាកាសបងទេប្រតិភិបងមកវាសនាបងប្រកាសស្គាល់ការពារតាផ្ទះយើងការពារដីស្រែចម្ការយើងការពារបានតែទៀតឃើញទេដូច្នេះការដែលបងប្អូនធ្វើជាពលរដ្ឋកម្មពលរដ្ឋឯកតនីពលរដ្ឋនីតិរដ្ឋនេះការពារផ្ទះខ្លួនឯងបានការពារដីស្រែចម្ការបានការពារប្រទេសជាតិទៀតចំណាយទី2បន្ថែមទៅលើថាតើយើងការតើពលរដ្ឋអាចប្តឹងបានទេអាចប្តឹងការពារទឹកដីបានទេបងប្អូនតើកន្លងមកចម្លើយជាសំណួរតើកន្លងមកអ្នកទាំងអស់គ្នាដែលដើរគោះទ្វារបណ្ដាហត្ថលេខីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីឲ្យពួកគេអន្តរាគមន៍រឿងព្រំដែនខ្មែរដែរទេដែលគោះទ្វារទូតអាមេរិកនៅជាប់អត់នំទូតប្រហាំងទូតអង់គ្លេសទូតកាណាដានៅជាប់ពេតកាឡាម៉ែតទូតអាល្លឺម៉ង់នៅជិតផ្សារអូស្ត្រីលីភ្លោះអូស្ត្រីទូតអូស្ត្រាលីនៅជិតកោះពេជ្រទូតរុស្ស៊ីនៅជិតកោះពេជ្របងតារាចាំតើអ្នកដែលគោះទ្វារជប៉ុនហើយនឹងថៃនៅជាប់គោលស្វៀនច្បារអំពៅផ្លូវចេញពីសពចំការមូនទៅទេទូតចិននៅជាប់ទួលដំពុងទូតឥណ្ឌាទូតឥណ្ឌូនេស៊ីទូតសង្ហបរិយសហគមន៍អឺរ៉ុបនៅជាប់ចាស់លោកហ៊ុនសែននៅមានអីគ្នាតើអ្នកដែលធ្វើម្ដងអានោះបើអ្នកមិនទៅដាស់បណ្ដាហត្ថលេខីកិច្ចព្រមព្រៀងប៉ារីសហើយនឹងទៅដាស់ណាទៀតទៅដាស់សហប្រធានបារាំងឥណ្ឌូនេស៊ីដែលរៀបចំសន្និសីទប៉ារីសនេះតើអ្នកដែលតដាស់ពួកគេឲ្យពួកគេគោរពនឹងអនុវត្តតាមមិនដែរបើអ្នកមិនដែរធ្វើទេកិច្ចព្រមព្រៀងប៉ារីសគឺជាឯកសារដែលលុបចោលឬក៏បញ្ចប់កិច្ចព្រមព្រៀងសន្ធិសញ្ញាទាំងឡាយណាដែលធ្វើឲ្យខ្មែរបាត់បង់ទឹកដីចាប់បើយើងមិនដែរទៀមទាតាមការទូតឈួរថាពលរដ្ឋទៅទូតបានអត់បងទេប្រតិភិជួយឆាយពោះសំនួរសំនួរបងតើប្រជាពលរដ្ឋខ្មែរ
អាចចូលស្ថានទូតបានអត់ចម្លើយចេញពីសំណួរនេះតើទូតទាំងឡាយដែលមកដាក់ទូតនៅស្រុកខ្មែរតើពួកគេមកដាក់ដើម្បីប្រយោជន៍ប្រជាពលរដ្ឋឬក៏គេមកដាក់ដើម្បីគណៈបកនយោបាយតើទូតអាមេរិកមកនៅស្រុកខ្មែរតំណាងពលរដ្ឋអាមេរិកឬក៏តំណាងជូបៃដិនទូតចិនទូតយួនទូតអង់គ្លេសទូតបារាំងតើទូតនានាតំណាងឲ្យនយោបាយរបស់ពួកគេឬក៏តំណាងឲ្យប្រជាពលរដ្ឋគេទូតខ្មែរទៅដាក់នៅយួននៅថៃនៅបារាំងនៅអាមេរិកនៅកាណាដានៅអូស្ត្រាលីតើទូតខ្មែរទៅតំណាងប្រជាពលរដ្ឋខ្មែរឬក៏តំណាងលោកហ៊ុនម៉ាណែតបងប្អូនបើយល់សំណួរនេះហើយអញ្ចឹងបងទេប្រតិភីខ្ញុំជូនចម្លើយទី2ហើយថាពលរដ្ឋខ្មែរពិតជាអាចចូលរួមប្តឹងប្តល់ជំរុញឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអនុវត្តអាចជំរុញប្តឹងប្តល់ទៅតុលាការអន្តរជាតិរឿងព្រំដែនទឹកគោកអាកាសបានមែនហើយបងប្អូនអាចចំណុចទី1មិញការធ្វើជាពលរដ្ឋសកម្មពលរដ្ឋឯកនាមពលរដ្ឋនេះរដ្ឋដើម្បីជំរុញឲ្យរដ្ឋាភិបាលខ្មែរប្រឹងទាមទារយកទឹកដីនោះអានឹងសំខាន់ណាបងប្អូនមើលអរិយាប័ត្ររបស់មានដំណងខ្មែរបន្តិចខ្ញុំសូមឲ្យបងប្អូនមានសង្ឃឹមកន្លែងនេះបងប្អូនលើឆ្នាំ2017ជាពិសេស2016ពេលដែលគេបាញ់សម្លាប់បងកែមលីហើយឃើញពលរដ្ឋខ្មែរជួងច្រាំងពេញប្រទេសញាក់ដង្ហែសពបងកែមលីពីភ្នំពេញទៅដល់តាកែវកន្ទុយនៅភ្នំពេញក្បាលដល់តាកែវហូហៀបាតកម្មនឹងការឃោសនារបស់ឆ្នាំ2012 2013បាតកម្ម2014 2015គេឃើញទឹកចិត្តរបស់យុវជនខ្មែរនៅជំនាន់ហ្នឹងគេចាប់ដើមប្រែខ្លួនហើយថាអញពលរដ្ឋខ្មែរនៅរស់អញស្មានតែងាប់អស់ហើយអ្នកពួកអាចោលលួយជាតិវាចាត់ទុកថាពួកយើងស្លាប់អស់ហើយអញ្ចឹងវាស្រីតែយើងថាអញស្មានតែខ្មែរងាប់អស់ហើយស្លាប់តែឃើញជ្រោងច្រាំងពេញប្រទេសអ្នកដូរប្រហែលបងកែមលីឲ្យឡើងសន្ធឹកសន្ធាប់ហើយការព្រះអង្គសេនុសោយទីបង្គត់ពេលដែលពលរដ្ឋខ្មែរដាក់ profile Facebook របស់ព្រះអង្គសេនុមិនមែនដោយសារតែព្រះអង្គក្បត់ជាទេពលរដ្ឋខ្មែរដែលដាក់ profile Facebook របស់ព្រះអង្គសេនុព្រោះពលរដ្ឋជឿថាព្រះអង្គសេនុគឺជាអ្នកស្នេហាជាតិអញ្ចឹងគេមើលឃើញទឹកចិត្តរបស់ប្រជាពលរដ្ឋខ្មែរនិងប្រសង់ខ្មែរនៅលើពិភពលោកនៅតែស្រឡាញ់ជាតិអត់បាត់ទៅណាទេបងប្អូនផ្អើលរឿងលខោនខោលផ្អើលរឿងបបកញ្ញាបវរកញ្ញាអីជាដើមគឺគេមើលឃើញថានិយាយទឹកចិត្តខ្មែរមិនរលីមែនវៃអញស្មានតែអញសំពងអញសម្លាប់អញកំរាមកំហែងដល់ណាដល់អីហើយអញចំបាច់ពួកវាស្លាប់ចន្លោះចិត្ត5ចិត្ត9ចិត្ត9 8 9ហើយវានៅតែងើបមកអានេះញាស់មកស្នេហាជាតិហ្មងពួកគេនៅតែយល់ច្រឡំចំពោះពូជខ្មែរតែពូជខ្មែរនៅបោះបង់ប្រទេសជាតិចោលសូមឲ្យបងប្អូន206រូបកំពុងមើលនេះគឺទឹកចិត្តរបស់បងប្អូនពេញទំហឹងបើបងប្អូនមិនស្រឡាញ់ជាតិមកមកឈោមកអង្គុយមកដេកស្ដាប់ពួកខ្ញុំទេឆ្លៀតធ្វើការងារបដាស្ដាប់បដាទេទឹកចិត្តរបស់បងប្អូននឹងថ្លៃណាស់បើបងប្អូនមិនស្រឡាញ់ជាតិណោះទៅស្ដាប់អីណាអីនេះអាណោណោអាគេជាបច្ចោគ្នាពេញ Facebook ក៏ព្រោះទំព័រនេះជាទំព័រនិយាយពីជាតិនោះនិយាយអំពីនយោបាយនោះមានបងប្អូនខ្លះហ្នឹងបើកខ្លាចគេលឺទៅផងនោះឲ្យតែបើកលឺសូរសលេងសូរហ្នឹងខំបងប្រថុយបិទឡើងទីស្លាប់តែម្នាក់ឯងឯងដាក់កាសទៀតខ្លាចគេលឺហើយដៃខ្លាចគេស្រីឲ្យខ្លាចគេថាឲ្យអ្នកស្ដាប់និយាយរឿងជាតិហ្នឹងភ័យអញ្ចឹងទៀតប៉ុន្តែយ៉ាងហោចណាស់បងប្អូននៅឆ្លៀតស្ដាប់អញ្ចឹងខ្ញុំសូមស្លេះបងប្អូននេះចុះចង់ការពារទឹកដី
រៀនណាបងប្អូនខ្ញុំសូមជំរំលឹកឡើងវិញតើពលរដ្ឋអាចការពារទឹកដីបានទេតើបានហើយចុះការពារដោយរបៀបណាស្ដាប់មុននឹងតិចទៅឆ្លើយហើយហើយឥឡូវខ្ញុំសូមរំលឹកឃ្លាឡើងវិញខ្លីៗមួយប្រជាពលរដ្ឋខ្មែរត្រូវការពារកិច្ចព្រមព្រៀងប៉ារីសអនុវត្តកិច្ចព្រមព្រៀងប៉ារីសខ្មែរការពារទឹកដីបានស្ដាប់លំអិតខាងលើ2ពលរដ្ឋខ្មែរត្រូវការពារនីតិរដ្ឋការពារនីតិរដ្ឋបាននោះនឹងការពារអំណាចនីតិបញ្ញត្តិនីតិប្រវត្តិអំណាចតុលាការបានហើយធ្វើម៉េចការពារនីតិរដ្ឋបានគឺធ្វើជាពលរដ្ឋសកម្មពលរដ្ឋឯកតានីនិងពលរដ្ឋនីតិរដ្ឋ3ធ្វើជាម្ចាស់ទៅលើសេដ្ឋកិច្ចជីវភាពគ្រួសាររបស់ខ្លួនមានជំនាញមួយក្នុងជីវិតការពារជីវភាពរបស់យើងបានអាចការពារផ្ទះយើងបានការពារដីស្រែចម្ការយើងបានការពារគ្រួសារយើងបានការពារគ្រួសារបានការពារជាតិបានព្រោះគេធ្វើឲ្យយើងក្រគេមិនឲ្យយើងមានទេគេឲ្យយើងហូបមកគ្រប់តែប៉ុណ្ណោះឬក៏រ៉ាហេមរ៉ាហាមរត់ចេញពីស្រុកប្រទេសរត់ចេញពីភូមិកំណើតឲ្យស្ងាត់ភូមិមកហើយនៅតែចាស់ចាស់នៅតែចៅតូចតូចកូនតូចតូចនៅពេញភូមិគេដឹងយើងចេញពីស្រុកដោយប្រើវិធីសាស្ត្រសម្រាប់ច្បាប់ជំពាក់វ័នក៏រោគមុខរបរប្រកបមិនបាន4ចង់ជួយជាតិមេត្តាភូមិគឺយើងរៀនប្តឹងទៅតុលាការតុលាការក្នុងស្រុកប្រឆាំងនឹងបណ្ដៃពុករលួយនីតិធនភាពអំពើអយុត្តិធម៌នានាប្រើតុលាការក្នុងស្រុកហើយយើងនឹងឈានទៅប្រើតុលាការក្រៅប្រទេស5ចង់ការពារទឹកដីយើងត្រូវតែធ្វើជាម្ចាស់នៃអំណាចរបស់ខ្លួននៅក្នុងការធ្វើឲ្យមន្ត្រីមេដឹកនាំក្នុងថ្នាក់ភូមិឃុំរបស់យើងខ្លះជារបស់យើងសិនយើងចង់ការពារប្រទេសមួយទាំងមូលយើងត្រូវការពារមន្ត្រីភូមិឃុំយើងឲ្យបានបើមន្ត្រីភូមិឃុំយើងយើងមិនការពារបានទេមន្ត្រីភូមិឃុំនេះឯងដែលមកសម្លុតគម្រាមកំហែងចាត់វិធានការផ្លូវច្បាប់ដោយរមូរច្បាប់បំផ្លាញយើងចាប់យើងដាក់គុកដាក់ច្បាប់នោះបងសឺនរតនាចង់ការពារប្រទេសជាតិចង់ការពារទឹកដីចង់ក្រោយគឺពួកយើងរៀនប្តឹងទៅតុលាការអន្តរជាតិរៀនធ្វើការទូតជាមួយនឹងបណ្ដាទូតហត្ថលេខីរៀនធ្វើទំនាក់ទំនងជាមួយសហភាពរ៉ាងរុស្ស៊ីរៀនធ្វើទំនាក់ទំនងជាមួយអ្នករាយការណ៍ពិសេសអង្គការសហជាតិឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សអង្គការសហជាតិឡាបងណានសុកហេងប៉ណ្ណឹងចោះ